អរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីក្រឡេកមកមើលស្ថានភាពនៃការមកដល់ភ្ញៀវទេសចរអន្តរជាតិនៅប្រទេសក្បែរខាងយើងគឺប្រទេសវៀតណាមក្នុងរយៈពេល8ខែដើមឆ្នាំនេះប្រទេសវៀតណាមបានស្វាគមន៍នៅភ្ញៀវទេសចរអន្តរជាតិមានជាង11ក្តកសញ្ញា4លាននាក់ដែលមានការកើនឡើងប្រមាណជា 46% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនហើយការកើនឡើងនេះគឺកើនឡើង 1%បើធៀបទៅមុនការមកដល់នៃការផ្ទុះការរីករាលដាលជំងឺ COVID-19 កាលពីឆ្នាំ2019ពាក់ព័ន្ធទៅនឹងទួលលេខនៃការមកដល់ភ្ញៀវទេសចរអន្តរជាតិនេះផងដែរបើយោងទៅតាមរបាយការណ៍របស់ស្ថាប័នរដ្ឋវៀតណាមបង្ហាញឃើញថាក្នុងខែសីហាតែមួយខែប៉ុណ្ណោះប្រទេសនេះទទួលបានភ្ញៀវទេសចររហូតទៅដល់ 1.4 លាននាក់ឯណោះមានការកើនឡើង 17% ធៀបទៅនឹងខែសីហាឆ្នាំ2023ក្នុងទួលលេខដដែលនេះបង្កប់បង្ហាញឃើញផងដែរថាភ្ញៀវទេសចរនៅក្នុងតំបន់អាស៊ីនៅតែជាប្រភពនៃភ្ញៀវទេសចរអន្តរជាតិមកទស្សនាប្រទេសវៀតណាមដោយរួមចំណែកប្រមាណជារហូតដល់ជាង9លាននាក់មានការកើនឡើងរហូតដល់ 51% យោងទៅតាមស្ថាប័នស្ថិតិទេសចររបស់វៀតណាមដដែលក៏បានគូសបញ្ជាក់ផងដែរថាភាពអំណោយផលនៃការផ្តល់ទិដ្ឋាការយុទ្ធនាការផ្សព្វផ្សាយទេសចរកាន់តែមានភាពទូលំទូលាយនិងខ្លាំងឡើងនោះធ្វើឲ្យប្រទេសនេះបានទទួលនៅការចាប់អារម្មណ៍ពីបណ្ដាភ្ញៀវទេសចរអន្តរជាតិជាពិសេសនោះគឺភ្ញៀវទេសចរពីក្នុងតំបន់មកទស្សនាប្រទេសនេះកាន់តែច្រើនឡើងច្រើនឡើងត្រង់នេះដែរខ្ញុំសូមគូបញ្ជាក់ផងដែរថាថ្មីថ្មីមកនេះរដ្ឋាភិបាលវៀតណាមបានព្យាយាមពង្រីកនៅការផ្សព្វផ្សាយក៏ដូចជាការបង្កើតនៅកម្មវិធីទេសចរនានាដើម្បីឲ្យទាក់ទាញចំណាប់អារម្មណ៍ភ្ញៀវទេសចរអន្តរជាតិមកទស្សនានៅប្រទេសអាស៊ានមួយនេះដែលជាប្រទេសភូមិផងរបងជាមួយកម្ពុជាអស់លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីកម្មវិធីសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today របស់សារព័ត៌មាន Digital កម្ពុជាថ្មីបានឈានមកដល់ទីបញ្ចប់អស់លោកលោកស្រីក៏អាចចូលតាមដានទស្សនានិងអាននៅព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិនៅលើគេហទំព័រកម្ពុជាថ្មីនៅពេលនេះខ្ញុំបាទម៉ៃគុណមករាសូមអរគុណសូមគោរពលា